ទរទស្សនិកជនជាទីគោរពក្រុមបាតុករមួយចំនួនមកពីក្រុមបាតុករអាកពលលឿងបានសម្រេចចិត្តមិនចូលរួមក្នុងកិច្ចចរចាជាមួយនាយរដ្ឋមន្ត្រីបារាំងលោកអេដូអាតហ្វីលីបដែលក្រុងនឹងធ្វើឡើងនាថ្ងៃអង្គារនេះនោះទេការសម្រេចចិត្តរបស់ក្រុមបាតុករខាងលើនេះបានធ្វើឡើងបន្ទាប់ពីពួកគេបានអះអាងថាបានទទួលការគំរាមសម្លាប់ពីក្រុមបាតុករដទៃទៀតបើសិនជាហ៊ានចូលអង្គុយចរចាជាមួយរដ្ឋាភិបាលប្រធានាធិបតីបារាំងលោកអេម៉ាញូអែលម៉ាក្រុងក្រុមបាតុករមួយចំនួនមកពីក្រុមបាតុករអកពលលឿងបានសម្រេចចិត្តមិនចូលរួមក្នុងកិច្ចចរចាជាមួយនាយករដ្ឋមន្ត្រីបារាំងលោកអេដូអាតហ្វីលីបដែលក្រុងនឹងធ្វើឡើងនៅថ្ងៃអង្គារនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅព្រឹកថ្ងៃអង្គារទី4ខែធ្នូឆ្នាំ2018ការសម្រេចចិត្តរបស់ក្រុមបាតុករខាងលើធ្វើឡើងបន្ទាប់ពីពួកគេបានអះអាងថាទទួលបានការគំរាមសម្លាប់ពីសំណាក់ក្រុមបាតុករដទៃទៀតបើសិនជាហ៊ានចូលអង្គុយចរចាជាមួយរដ្ឋាភិបាលប្រធានាធិបតីលោកម៉ាក្រុងបាតុករអកពលលឿងបានដឹកនាំធ្វើបាតកម្មតវ៉ាប្រឆាំងនឹងសង្ឃឡើងថ្លៃនៅទូទាំងប្រទេសបារាំងតាំងតែពីពាក់កណ្ដាលខែវិច្ឆិកាមកម្ល៉េះហើយបច្ចុប្បន្នការតវ៉ានេះកាន់តែមានសភាពធ្ងន់ធ្ងរឡើងរីឯអំពើហិង្សាបានផ្ទុះឡើងជាបន្តបន្ទាប់ជាពិសេសនៅក្នុងទីក្រុងប៉ារីសតែម្ដងក៏បញ្ជាក់ផងដែរថាបើតាមអាជ្ញាធរបារាំងមនុស្ស3នាក់ហើយបានបាត់បង់ជីវិតនៅក្នុងបាតកម្មតវ៉ារបស់ក្រុមអកពលលឿងគិតចាប់តាំងពីពាក់កណ្ដាលខែវិច្ឆិកាមកដោយឡែកកាលពីថ្ងៃច័ន្ទនាយករដ្ឋមន្ត្រីបារាំងក៏បានជួបពិភាក្សាជាមួយមេដឹកនាំគណៈបកប្រឆាំងផងដែរប៉ុន្តែនៅក្នុងជំនួបនោះមេដឹកនាំប្រឆាំងស្ដាំនិយមគឺលោកស្រី Marine Le Pen បានប្រមាណថាប្រឈមមុខនឹងវិបត្តិបច្ចុប្បន្នលោក Macron អាចនឹងក្លាយជាប្រធានាធិបតីបារាំងដំបូងគេបំផុតដែលបញ្ជាឲ្យអាញាធិបតេយ្យបាញ់ប្រហារលើប្រជាជនខ្លួនឯងនៅក្នុងរយៈពេលជាង50ឆ្នាំមកនេះ